Yo hello ក៏ដូចជាសួស្តីអ្នកគ្នាផងដែរសូមស្វាគមន៍មកកាន់វីដេអូ Valentine Day ហ្នឹងហើយថ្ងៃនេះផងដែរគឺខ្ញុំមកការលេង game Blox Fruit ទៀតហើយខ្ញុំមកជន់ជាមួយនឹង event Valentine Day របស់ Blox Fruit ហ្នឹងហើយនិយាយរួមទៅគឺ event មកគេនេះគឺលក្ខណៈចេញមកបែប pink pink cute cute តែម្ដងអ្នកគ្នាបាទហើយក្នុងវីដេអូមុនគឺខ្ញុំបានលេងម្សាហើយតាក់ទងនឹងការយក hat យកបេះដូងដើម្បីយើងមក random យកជាមួយនឹង accessory ក៏ដូចជា fruit ក៏ដូចជាយ៉ាទីចឹងទៅអ្នកនេះបាទយល់ទៅ fruit ហ្នឹងយ៉ាទីតែមួយអ្នកនេះបាទតែគ្នា random បានអឺអឺ fruit យ៉ាទីហ្នឹងទៅវាបានយ៉ាទីហ្នឹងហើយ okay ហើយ so ឥឡូវគឺខ្ញុំមកធ្វើការមកអឺ random យកជាមួយនឹង skin យ៉ាទីហ្នឹងតែម្ដងហើយ okay ឥឡូវយើងធ្វើការមក random តែម្ដងទៅអ្នកគ្នាបាទអញ្ចឹងវីដេអូមុនគឺខ្ញុំមកធ្វើការប្រាប់អ្នកគ្នាម្ដងហើយខ្ញុំអត់ចង់និយាយច្រើនទេទេឥឡូវគឺខ្ញុំមកធ្វើការ random យកតា fruit យ៉ាទីទេហើយអញ្ចឹងគឺថា accessory ពីរនេះគឺខ្ញុំវល់បានហើយគឺបានមួកហើយនឹងផ្កាមួយនេះអ្នកគ្នាបាទអញ្ចឹងវីដេអូមុនគឺខ្ញុំហេមែនតើគឺ random ទៅគឺបាន accessory ពីរនឹងយកតែម្ដងអ្នកគ្នាបាទឥឡូវយើងនៅខ្វះតា background ហើយនឹង fruit skin យ៉ាទីហ្នឹងទេអ្នកគ្នាបាទអញ្ចឹងយើងធ្វើការវល់ fruit លើកទី1របស់យើងជំរឿថាយើងហេងឬមួយក៏សួយអ្នកគ្នាបាទចឹងធ្វើការ random ជាលើកទី1ទៅអីបាទទៅអី okay okay background អ្នកគ្នាបាទ background លើប okay background លើប Oh my god អូហេមែនទេអ្នកគ្នាបាទ skin យ៉ាទីមួយទៀតអូ skin រ៉ារ៉ូខេតអ្នកគ្នាចប់បណ្ដោយ okay ចឹងអត់អីទេគឺយើងបាននៅ accessory មួយដែរអ្នកគ្នាបាទអញ្ចឹងយើងទទួលនៅបាននៅ background ហើយនឹង skin កន្ទួកមួយនេះបាទអេ skin កន្ទួកអឺ fruit កន្ទួកបាទ okay អញ្ចឹងយើងធ្វើការអឺមកដាក់ដូរ background យើងតែម្ដងទៅបាទអញ្ចឹងខ្ញុំធ្វើការដូរជាមួយនឹង background ខ្ញុំតែម្ដងទៅអញ្ចឹងយើងធ្វើការ edit background យើងនឹងឃើញនេះអញ្ចឹងគឺវាមានពីរហ្នឹងយើង random បាន background លើមិញហ្នឹងនេះបាទអញ្ចឹងយើងធ្វើការដាក់មក Oh my god ភីងយកមកនេះភីងភីងយកតែម្ដងបាទ okay អញ្ចឹងយើងធ្វើការចាំរយៈពេល1ម៉ោងទៀតហ្នឹងឯងទើបយើងអាច random បានម្ដងទៀតអញ្ចឹងណាហើយគាត់ថាដោយសារខ្ញុំចាំវាយូរពេកហ្នឹងក៏ខ្ញុំបានយក account មួយទៀតរបស់ខ្ញុំហ្នឹងគឺយកមក random តែម្ដងទៅអ្នកគ្នាដោយសារវាមិនមែនចាំមួយនាទីទេគឺវាចាំអឺរយៈពេល1ម៉ោងពេលយើង random ម្ដងគឺយើងត្រូវចំណាយពេលចាំវារយៈពេល1ម៉ោងទៅទៅយើងអាចចាប់បានទៀតអ្នកគ្នាបាទតោះឥឡូវយើងមកធ្វើការចាប់អឺ skin យ៉ាទីរបស់យើងជាលើកទី2អ្នកគ្នាបាទយើងធ្វើការចាប់មកចាំមកចាប់បានណាអ្នកគ្នាបាទអានេះជាលើកទី2ណា okay okay អឺបាអឺហូនតិចបាន background បាទអ្នកគ្នាបាទអើយអត់ដល់เลยហើយហើយ សេរិចនៅនឹងទៀតបាទ Oh my god អញ្ចឹងគឺថាអឺការ random ជាលើកទី2របស់យើងគឺបាន fruit នេះ okay fruit spicy spicy បាទយើងធ្វើការត្រប់ចោលទៅបាទហើយឆ្លៀតពេលហ្នឹងគាត់ថាគឺខ្ញុំក៏បានមកលេងជាមួយនឹង event មកគេដើម្បីយើងយក heart បន្ថែមទៀតណាអញ្ចឹងខ្ញុំធ្វើការមកលេងជាមួយនឹងអឺនេះគឺជាសัตว์ចូលក្នុងកងបាទអញ្ចឹងយើងធ្វើការជីសัตว์នឹងចូលក្នុងកងទៅយើងទទួលបាននៅ130ដូចជា130ឬមួយក៏135 5ទេអ្នកគ្នាបាទអញ្ចឹងយើងធ្វើការជីចូលកងទៅយូសគឺបាននៅអឺហាត់135ហាត់អ្នកគ្នាបាទអញ្ចឹងអ្នកគ្នាមកធ្វើការមកជន់ជាមួយនឹង event របស់គេទៅអ្នកគ្នានឹងទទួលបាននៅហាត់កាន់តែច្រើនហើយអញ្ចឹងខ្ញុំអត់ចង់និយាយច្រើនទេគឺវីដេអូនេះគឺខ្ញុំមកធ្វើការចាប់តាយក skin យ៉ាទីហ្នឹងទេអញ្ចឹងអ្នកគ្នាអឺបើមើលចង់ដឹងរបៀបយករបៀបហាត់ហ្នឹងអញ្ចឹងទៅអ្នកគ្នាចូលទៅមើលវីដេអូរបស់ខ្ញុំមុនទៅ Yes sir ឥឡូវយើងធ្វើការមកចាប់នៅ skin ជាលើកទី3របស់យើងបាទអញ្ចឹងយើងធ្វើការចាប់ random យក skin យ៉ាទីមកបាទ okay ទៅអីខ្ញុំមើលថាដល់នេះអ្នកគ្នាបាទ okay អូ background អ្នកគ្នាបាទអូអានេះ background Oh my god បាទអូអញ្ចឹងគឺថាយើងហេមែនតើគឺយើងហេមែនតើអ្នកគ្នាបាទ Oh my អូ accessory ផ្កា Oh my god បាទ Oh my touch អ្នកគ្នាបាទអញ្ចឹងយើងទទួលបាន Oh my god គឺខ្ញុំហេងមែនតើថ្ងៃនេះគឺហេងមែនតើអ្នកគ្នាបាទគឺនិយាយទៅគឺវាហេងហ្មងហេងហ្មងអ្នកគ្នាបាទអញ្ចឹង accessory របស់យើងគឺយើងបានផ្កាមួយ អញ្ចឹងយើងបានផ្កានេះផ្កានេះពាក់ក្រោយក្រោយខ្នងហ្នឹងទេបាទអញ្ចឹងយើងបានផ្កានឹងមួយហើយក៏ដូចជាមិនដូចជា background ណាបាទខ្ញុំឆែកមើលរបស់ខ្ញុំសិនហ្នឹងហើយឥឡូវយើងធ្វើការដាក់ background យើងតែម្ដងទៅបាទអានេះ account របស់ខ្ញុំ account តូច account ទី2 OK ហើយតែយើង random ជាលើកទី3ហើយអញ្ចឹងយើង random 3ដងគឺហេងទាំង3ដងអ្នកគ្នាបាទអញ្ចឹង OK ហើយមែនតើ Yes sir អញ្ចឹងគឺយើងដល់ម៉ោងចាប់ fruit ទៅហើយអញ្ចឹងយើងធ្វើការចាប់ fruit ជាលើកទី4បាទយើងធ្វើការមកចាប់ fruit ជាលើកទី4 OK ទៅហើយអូ accessory គេអូអូ dodge អូ dodge oh my god oh my god អ្នកគ្នា fruit នឹងក៏ល្អដែរគឺល្អមែនតើ OK ខប់សេរីយកហ្មងអ្នកគ្នាបាទអញ្ចឹងគឺ fruit នេះថ្លៃដែរដូចជាខ្ទង់2លានអ្នកគ្នាបាទ fruit ហ្នឹង OK យើង store ទុកមកទុកប្រងឯង ផលពេលក្រោយអ្នកគ្នាបាទហើយអញ្ចឹងឆ្លៀតពេលហ្នឹងផងដែរគឺខ្ញុំមកធ្វើការមកយកខ្វេះដើម្បីវាយជាមួយនឹង NPC ដើម្បីយកហាតបន្ថែមដើម្បីយើងទុកយើងរិនតាមពេលក្រោយទៀតអញ្ចឹងណា Yes sir អញ្ចឹងគឺខ្វះយើងទទួលបានជោគជ័យហើយបាទអញ្ចឹងយើងទទួលបាន50ហាត់បន្ថែមអូហើយហ្នឹងអ្នកគ្នាខ្ញុំភ្លេចប្រាប់អ្នកគ្នាអ្នកគ្នាអាចទៅយកខ្វេះបានទាំង3សមុទ្រអ្នកគ្នាបាទអញ្ចឹងខ្វេះនីមួយៗគឺយើងអាចទៅយកបាននៅតាមសមុទ្រអញ្ចឹងសមុទ្រទាំង3គឺវាមានខ្វេះទាំង3អញ្ចឹងដូចយើងទទួលខ្វេះនៅសមុទ្រទី1ហ្នឹងវាអស់ម៉ោងអញ្ចឹងយើងអាចទៅសមុទ្រទី2ដើម្បីយកខ្វេះផ្សេងទៀតបានណាអញ្ចឹងគឺខ្ញុំភ្លេចប្រាប់អ្នកគ្នាកន្លែងហ្នឹងហើយអញ្ចឹងគឺថាខ្ញុំឡើងមកដល់សមុទ្រទី3ហ្នឹងគ្នាបាទហើយក៏ដូចជាហាតរបស់ខ្ញុំគឺវាមាន1250ហាតអ្នកគ្នាគឺច្រើនមែនតើអញ្ចឹងខ្ញុំធ្វើការមក random fruit នៅកោះទី3ម្ដងអ្នកគ្នាថាវាសំណាងឬមួយក៏អត់ OK អញ្ចឹងយើងធ្វើការមក random អានេះជាជាលើកទី6អ្នកគ្នាបាទយើងធ្វើការ random យកតែម្ដងទៅបាទ OK សង្ឃឹមថាបាន fruit ល្អចុះ OK ល្អមែនអ្នកគ្នាបាទល្អមែនល្អមែនហួសចោលបដ ாய் អ្នកគ្នាបាទអញ្ចឹងគឺថាយើងបាន fruit ឡើងងើយឡើងឡើងអែមកញ៉ាំបានឡើងហើយអញ្ចឹងដោយសារតែខ្ញុំចាប់កន្លែងមិញនេះគឺវាសួយពេកឥឡូវយើងធ្វើការចាប់ fruit កន្លែងនេះម្ដងអ្នកគ្នាអញ្ចឹងការដាក់ super skill មួយសិនមកដើម្បីយើងធ្វើការចាប់ fruit ដើម្បីឲ្យហេងហេងបាន dragon អ្នកគ្នាបាទអញ្ចឹងយើងធ្វើការចាប់ fruit មួយសិនមកបាទទៅហើយ fruit dragon អូហួអស់លេមកហួអាល្អហ្នឹងអូចប់បាទបាន smoke ហ្នឹងហើយបាទអញ្ចឹងគឺថាយើងបាន fruit smoke បាទអញ្ចឹងគឺថាវាពិតជាអត់ប្រយោជន៍មែនតើបាទហើយអញ្ចឹងអ្នកគ្នាបើសិនជាបានចូលមកលេង event ហ្នឹងអ្នកគ្នាចាប់បាន fruit អីខ្លះកុំភ្លេច comment នៅខាងក្រោមផងអ្នកនរគ្នាបាទដោយសារខ្ញុំចាប់ fruit អត់បាន T-Rex ហ្នឹងទេអេមិន T-Rex ទេYeti អ្នកគ្នាបាទ Yeti ហ្នឹងហើយឥឡូវខ្ញុំខ្វះអត់ទាន់ចាប់បានទៀតអញ្ចឹងមានថាមានតែយើងធ្វើធ្វើការដូរ account តែម្ដងអ្នកគ្នាបាទហើយអញ្ចឹងខ្ញុំគិតថាខ្ញុំដូរ account ថ្មីនេះគឺខ្ញុំប្រហែលជាហេងទៅចុះអ្នកគ្នាបាទអញ្ចឹងធ្វើការមកចាប់ទៀតមកបាទអញ្ចឹងគឺថាវាបាន fruit អីគេអូលើបនេះ background លើបអ្នកគ្នាបាទ Oh my god OK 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 បាន fruit ល្អមួយទៀតមក fruit អីគេអ្នកគ្នាបាទអូទៅទៀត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  spin អ្នកគ្នាមកអើយអត់អីយើងបាន background មួយដែរគ្នាបាទអញ្ចឹង background របស់យើងគឺយើងបានពីរឯង background របស់យើងគឺមាន background យល់ទៅ background នេះលើកមួយ background នេះមួយគ្នាបាទហាត់ហាត់ប្រាក់នេះគ្នាបាទហាត់បែកប្រាក់ប្រាក់បែកបេះដូងបែកអ្នកគ្នាបាទអញ្ចឹងឲ្យលើបហ្នឹងហើយមានពីរហ្នឹង OK អញ្ចឹងយើងដាក់លើបហ្មងទៅវាតំណងជាងបាទ OK លយតាហើយអញ្ចឹងនេះគឺជា fruit លើកចុងក្រោយរបស់យើងអីខ្ញុំធ្វើការចាប់តែប៉ុណ្្នឹងទេអ្នកគ្នាបាទដោយសារវីដេអូខ្ញុំចាប់រៀងវែងដែរអញ្ចឹងបើសិនជាខ្ញុំចាប់លើកនឹងអត់បានទេគឺខ្ញុំនឹងធ្វើការចេញមកវីដេអូទៀតនៅពេលក្រោយទៀតអ្នកគ្នាបាទអញ្ចឹងព្រោះអីវានៅសល់ដល់9ថ្ងៃទៀតអ្នកគ្នាបាទទៅគេដក event ចេញណាអញ្ចឹងយើងធ្វើការចាប់មួយនឹងទៀតគឺខ្ញុំធ្វើការបិទវីដេអូបញ្ចប់តាមតែម្ដងបាទអញ្ចឹងធ្វើការចាប់មក OK អញ្ចឹងគឺវាបាន fruit គេបានអូបានដាក់នេះគ្នាបាទអូដូចអត់អស់ចិត្តសោះនេះចោលបដ ாய் នេះគ្នាអញ្ចឹងយើងបានfruit duck មកគឺ OK អញ្ចឹងខ្ញុំមានហើយអស់ហើយពួកនេះអញ្ចឹងខ្ញុំធ្វើការ drop ចោលអស់ទៅអ្នកនេះបាទហើយអញ្ចឹងដោយសារខ្ញុំមិនអស់ចិត្តហ្នឹងក៏ខ្ញុំបានយក account ទៀតមកចាប់ random fruit ម្ដងទៀតទៅអ្នកនេះបាទអញ្ចឹងខ្ញុំក៏បានមកដាក់ random fruit OK អញ្ចឹងអឺវាបាន fruit ទេគេអូបាន fruit line មែនអូមិនអីល្អតែអ្នកនេះបាទអញ្ចឹងខ្ញុំកំពុងចង់ដូរ fruit line ហ្មងដោយសារ fruit line វាងាយស្រួលក្នុងការអឺ farm អញ្ចឹងខ្ញុំប្រើ fruit line ហ្មងទៅដោយសារណាមួយវាហោះលឿនអ្នកគ្នាបាទអញ្ចឹងយើងធ្វើការ eat វាតែម្ដងមក Yes sir អញ្ចឹងគឺយើងប្រើ fruit line តែម្ដងទៅហ្នឹងហើយដោយសារវាស្រួលនិយាយរួមទៅវាស្រួលហ្មងអ្នកគ្នា fruit line នេះហើយយើងក៏ដល់ពេលដែលមកត្រូវចាប់ជាមួយនឹង fruit អឺ fruit អឺ Yeti ដែរគ្នាបាទអញ្ចឹង OK អញ្ចឹងយើងធ្វើការចាំ plate ទៅហើយវីដេអូនេះគឺជាវីដេអូចុងក្រោយគឺខ្ញុំនឹងធ្វើការបិទបញ្ចប់វីដេអូតាមហ្នឹងតែម្ដងនេះមិនថាបាន skin ឬមួយក៏អត់បាន skin ទេគឺខ្ញុំនឹងធ្វើការបិទវីដេអូតាមហ្នឹងតែម្ដងដោយសារវីដេអូយ៉ាងវែងដែរអញ្ចឹងអឺមានចាំធ្វើវីដេអូតភាគក្រោយទេបាទចាំធ្វើវីដេអូតពី episode 1ទៅ episode 2អញ្ចឹងទៅOK ឥឡូវធ្វើយើងធ្វើការមកចាំ fruit ហ្មងទៅOK អញ្ចឹង Yes sir អញ្ចឹងយើងធ្វើការមកចាប់ fruit មកអញ្ចឹងបានធ្វើ fruit អីក៏បានដែរសំខាន់ឲ្យតែល្អអញ្ចឹងតែឥឡូវវាបាន fruit ឯងតែបាទអញ្ចឹងមានថាយើងលេងហេងអញ្ចឹងវាប្រាជាស៊ូយអញ្ចឹងហើយអញ្ចឹងការបិទបញ្ចប់វីដេអូយើងតែប៉ុណ្្នឹងតែម្ដងទៅអ្នកគ្នាបាទហើយអ្នកគ្នាកុំភ្លេច comment នៅខាងក្រោមផងបើសិនជាបាន fruit ល្អល្អ OK ហើយអឺខ្ញុំនិយាយរួមទៅខ្ញុំចង់បាន fruit T-Rex បើសិនជាគ្នាយើងណាចិត្តល្អអីគឺអាចអឺ trade ឬមួយក៏ឲ្យខ្ញុំបានហ្នឹងហើយ OK អញ្ចឹងអឺអត់មាន T-Rex ទេអ្នកគ្នាអឺ Tiger ហ្នឹងហើយ Tiger fruit Tiger អញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye.